សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកចកប្រធានបទមួយដែលមានចំណងជើងថាតាំងចិត្តជោគជ័យជាងសង្កត់ធ្ងន់លើកម្លាំងផ្លូវចិត្តជាងឆ្នៃប្រឌិតជោគមកប្រើប្រាស់រឿងដែលចង់លើកចកបង្ហាញគឺគោលការណ៍ 3 ដែលរួមមានអាយអែមអាយហែវអាយខែនដើម្បីវាស់នឹងការពារនៅភាពទន់ខ្សោយខាងផ្លូវចិត្តឬការនឿយណាយក្នុងការតស៊ូជាមួយនៅសង្គមសេដ្ឋកិច្ចនិងបញ្ហាផ្សេងៗអាយអែមគឺការសម្លឹងឃើញខ្លួនឯងយ៉ាងមានតម្លៃឃើញខ្លួនឯងព្រមទទួលស្គាល់នៅអ្វីដែលខ្លួនមានហើយពេញចិត្តខ្លួនឯងកុំប្រៀបធៀបជាមួយអ្នកផ្សេង នេះគឺជាIMមនុស្សយើងម្នាក់ៗមានចំណុចពិសេសរៀងៗខ្លួនដាច់ដោយឡែកពីគ្នាបើយើងរវល់តែទៅប្រៀបធៀបជីវិតគ្នានោះជីវិតនេះមិនចាំបាច់ធ្វើអ្វីទេចូលពេញចិត្តចំពោះខ្លួនឯងព្រោះអ្នកជាមនុស្សមានតែមួយក្នុងពេលនេះមិនមានអ្នកណាកើតមកដូចអ្នកគ្រប់ចាំងក្នុងអតីតកាលហើយអនាគតក៏មិនមានអ្នកណាកើតមកដូចអ្នកដែរ ដូចជាចង្អុលដៃដែលមានតែមួយប៉ុណ្ណោះជារៀងរហូតដូច្នេះចូលស្រឡាញ់ពេញចិត្តខ្លួនឯងអាយហែវគឺអ្វីដែលយើងមានអ្វីដែលយើងបានអ្វីដែលយើងពេញចិត្តអ្វីទាំងអស់នោះធ្វើឲ្យមានសេចក្តីសុខជាទីបំផុតនៅពេលដែលយើងមានវាចូលកុំគិតដល់អ្វីដែលយើងមិនមាននឹងធ្វើឲ្យយើងមិនពេញចិត្តហើយខិតខំស្វាស្វែងរកដោយលំបាកហួសពិសី បើយើងមានសេចក្តីសុខចំពោះអ្វីដែលយើងមានយើងមិនក្តៅក្រហាយចិត្តចូលរៀនមានសេចក្តីសុខចំពោះអ្វីដែលយើងមាននៅពេលនេះឲ្យបានពេញទំហឹងចូលគុំសម្លឹងអ្វីដែលយើងមិនមានអ្វីដែលយើងមានបើមានសម្រាប់ប្រើចឹងណាក៏ល្មមគ្រប់គ្រាន់ដែរតែបើមានទុកគ្រាន់តែសម្រាប់បង្ហាញមានច្រើនប៉ុណ្ណាក៏វាមិនគ្រប់គ្រាន់ដែរ I can គឺយើងមានទស្សនៈវិជ្ជមានជានិច្ចថាខ្ញុំអាចធ្វើបានខ្ញុំមានសមត្ថភាពមិនថាស្ថានភាពប្រែប្រួលកម្រិតណាទេបើចិត្តតស៊ូគិតបែបវិជ្ជមានថាយើងធ្វើបានយើងត្រូវតែឆ្លងឲ្យផុតពីឧបសគ្គនេះឲ្យបានយើងនឹងធ្វើបានចូលសាកល្បងមើលកុំតូនគិតថាធ្វើមិនបានទុកជាមុនបើសម្ដេចព្រះសង្ឃរាជជួនណែត្រង់យល់ថា ការសាងសមិទ្ធផលវចនានុក្រមអសរសាស្ត្រវាមិនអាចទៅរួចទេប្រហែលជាមិនមានសមិទ្ធផលវចនានុក្រមអសរសាស្ត្រខ្មែរអមតៈឲ្យយើងបានអានដោយសពថ្ងៃនេះទេនេះជាគោលគំនិតតូចតូចតែអាចចោកមកដុតបំភ្លឺជីវិតបានកាប់ទៅក្នុងវិបត្តិតែមានឱកាសជានិច្ចពាក្យនេះមិនដឹងជាអ្នកណាជាអ្នកនិយាយទេស្ដាប់រហូតធ្វើឲ្យធុញទៅហើយតែវាគឺពិតជាអញ្ចឹងមែន សក្តិមើលជំនវិញមើពូគឺឲ្យឆ្លោះចំណោទដែលចោតយើងនឹងអាចដោះស្រាយបានខ្ញុំជឿថាកំឡុងចិត្តអាចកំចាប់វិបត្តិបានពិតប្រាកដមែនអូខេការចែករំលែកនៃប្រធានបទតាំងចិត្តជោគជ័យនៅក្នុងពេលនេះត្រូវបានបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាយល់ថាការចែករំលែកនេះល្អអ្នកទាំងអស់គ្នាអាចแชร์ទៅកាន់មិត្តភក្តិអ្នកទាំងអស់គ្នាដើម្បីពួកគាត់បានយល់ដឹងពី3A ឲ្យពួកគាត់បានដឹងពីកំឡុងពីខាងក្នុងរបស់ពួកគាត់ដែរ អូខេបើសិនជាអ្នកទាំងអស់គ្នាត្រូវការស្ពឹកអានអាចចូលទៅកាន់ផេករបស់ខ្ញុំបានផេករបស់ខ្ញុំមានឈ្មោះថាអានសិភើជួយពង្រីកគំនិតនៅក្នុងវីដេអូនេះក៏មានការឧបត្ថម្ភពីក្រុមហ៊ុន AIS TV Shopping ដែលមានឧបករណ៍ផ្ទះបាយអាហារញ៉ាំអ្នកទាំងអស់គ្នាអាចចូលទៅកាន់ផេកបានខ្ញុំនឹងដាក់ link ផេកនៅខាងក្រោមវីដេអូនេះបើអ្នកទាំងអស់គ្នាមានចម្ងល់អីពីក្រុមហ៊ុនអាចទំនាក់ទំនងទៅកាន់លេខក្រុមហ៊ុនបានខ្ញុំនឹងដាក់លេខទូរស័ព្ទនៅលើ cover នេះនៅក្នុងផេកអានសិភើរបស់ខ្ញុំឥឡូវនេះខ្ញុំមាននាំចូលសិភើកូនក្មេងដែលជាភាសាបរទេសជាឈុតតែម្ដងហើយក៏មានជារូបផ្គុំមាន100គ្រាប់ អ្នកទាំងអស់គ្នាអាចចូលមើលនៅក្នុងហេករបស់ខ្ញុំបានមានរូបភាពដើម្បីឲ្យអ្នកទាំងអស់គ្នាបានជ្រើសរើសហើយនេះគឺជាការបង្ហាញពីការលេងផ្គុំរបស់ខ្ញុំខ្ញុំចូលចិត្តលេងមែនតើក៏ព្រោះតែការដែលស្វែងរករូបមួយមួយដោយដែលយើងផ្គុំទៅលើ Dream របស់យើងអញ្ចឹងនៅពេលដែលយើងសម័យទៅលើ Dream របស់យើងតែប៉ុន្តែវាអត់មាននេះទេប៉ុន្តែយើងមានរូបភាពដែលជាប៉ាន់ជាគំរូ ដើម្បីឲ្យយើងដើរទៅតាមប៉ាន់គំរូហ្នឹងបើសិនជាយើងមាន Dream ប៉ុន្តែយើងអត់ព្រមសាងវាឡើង
ចឹងចិត្តយើងក៏មានអារម្មណ៍រំភើបរំជើបរំជួលចង់ទៅកាន់ត្រីមនឹងដែរប្រកបជាគ្រាន់តែសបិននៅក្នុងការដែលគេងលក់តែប៉ុណ្ណោះអូខេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ពេលនេះបើសិនជាមានចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូនេះបានខ្ញុំនឹងឆ្លើយតបទៅកាន់អ្នកទាំងអស់គ្នាវិញបើចូលចិត្តសូម Like សូម Subscribe Channel របស់ខ្ញុំម្នាក់មួយអរគុណអ្នកទាំងអស់គ្នាសូមសំណាងល្អទាំងអស់គ្នា